ចាប់តាំងពីថ្ងៃទី 20 ខែមករាឆ្នាំ 2019លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានធ្វើដំណើរទៅកាន់សាធារណរដ្ឋប្រជាមានិតចិនដើម្បីបំពេញទស្សនកិច្ចជាផ្លូវការនិងផ្លូវរដ្ឋនៅឯសាធារណរដ្ឋប្រជាមានិតចិនដែលបច្ចុប្បន្ននេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងតែនៅស្រុកចិនហើយព័ត៌មានដែលជាលទ្ធផលនៃ នៃទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចេញមកជាបណ្ដើរបណ្ដើរហើយណាបានចេញមកជាបណ្ដើរបណ្ដើរហើយមានជាអាតណាសារព័ត៌មានទាំងឡាយជាពិសេសតាមប្រភពស៊ីងហួរណាតតាមប្រភពស៊ីងហួរណាតណាតាមប្រភពព័ត៌មានទីភ្នាក់ងារសារព័ត៌មានរបស់ចិនប្រជាមានិតឈ្មោះស៊ីងហ្វាបានឲ្យដឹងថាលោកនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជា បានចុះហត្ថលេខាលើឯកសារមួយចំនួនដែលឯកសារមួយចំនួននោះតាក់ទងនឹងកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចពាណិជ្ជកម្មវិនិយោគនិងការដោះដូរទំនិញហើយនិងវិស័យដទៃទៀតដូច្នេះហើយតាមរយៈប្រភពព័ត៌មានស៊ីងហ្វា ហើយបងប្អូនកូនក្មួយក៏អាចដឹងបានដោយសារបានមើលនៅប្រភពព័ត៌មានដូចជា The Phnom Penh Post, The Khmer Times, The Fresh News, The DAP ព័ត៌មានតាមរយៈវិទ្យុសំឡេង Azizi Saray តាមរយៈវិទ្យុសំឡេងសហរដ្ឋអាមេរិក VOA តាមរយៈវិទ្យុសំឡេងបារាំងអន្តរជាតិ RFI ជាដើម បងប្អូនកូនក្មួយប្រិយមិត្តជាទីគោរពជាទីស្រឡាញ់រាប់អានក៏បានទទួលដំណឹងនិងព័ត៌មានអស់នោះហើយជាសរុប គឺយើងអាចដឹងបានថានៅក្នុងទស្សនកិច្ចជាផ្លូវការទស្សនកិច្ចជាផ្លូវការរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅកាន់សាធារណរដ្ឋប្រជាមានិតចិនបានចុះហត្ថលេខាហើយជាបណ្ដុំសរុបប្រទេសកម្ពុជាទទួលជំនួយហិរញ្ញវត្ថុដែលសរុបជាតម្លៃហិរញ្ញវត្ថុពីសាធារណរដ្ឋចិនប្រជាមានិតចំនួនប្រមាណជាជាង $600,000 ណាជាជាង$600,000 ខ្ញុំសូមជម្រាបថានេះគឺជាចំនួនសរុបនៃតម្លៃលុយមិនមែនមានន័យថាលុយមកទាំងដុំទេហើយគេមិនដែលមានលុយណាទាំងដុំជួយយើងទេប៉ុន្តែកិច្ចការទាំងអស់វាមានតម្លៃរបស់វាដូចខ្ញុំនិយាយមិញហ្នឹងតម្លៃសរុបប្រមាណជាជាង $600,000ដែលជាលទ្ធផលចេញមកពីទស្សនកិច្ចរបស់លោកហ៊ុនសែនជាផ្លូវការនៅសាធារណរដ្ឋប្រជាមានិតចិនបន្តមកទៀតមានចំណុចមួយទៀតបានបង្ហាញថាចិនបានព្រមព្រៀងនឹងទិញអង្គរពីប្រទេសកម្ពុជាប្រមាណជា400តោនដែលចំនួននោះគ្រាន់តែជាចំនួនបង្កើតមួយដែលអាចដោះដូរបានតែចាប់ផ្ដើមពី400តោននៃអង្គរផលិតនៅកម្ពុជាជាដើមឡើងឡើង ខ្ញុំឆ្លៀតឱកាសចង់ជ្រាបផងថាសេចក្តីត្រូវការអង្គរនៅក្នុងប្រទេសចិនមានលើសនឹងឆ្ងាយណាស់ពីព្រោះនៅពេលថ្មីថ្មីនេះប្រទេសចិនប្រជាមានិតបានបោះកម្រងផ្កាឲ្យសហរដ្ឋអាមេរិកតាមផ្លូវពាណិជ្ជកម្មដោយសារសហរដ្ឋអាមេរិកមានចំនួនមានទំនាស់លើពន្ធដារដឹកទំនិញទៅកាន់ប្រទេសចិននិងចូលមកកាន់សហរដ្ឋអាមេរិកលោកប្រធានាធិបតីនៃប្រទេសចិនបានឲ្យរដ្ឋាភិបាលចិន ព្រមព្រៀងទិញអង្គរនិងដឹកអង្គរចូលពីសហរដ្ឋអាមេរិករាប់រយតោនណារាប់រយតោនណារាប់រយតោនរាប់រយតោនបាទកិច្ចព្រមព្រៀងរវាងកម្ពុជានិងចិនមានចំនួនដែលគេចាប់ផ្ដើមគឺ400,000 តោនណា 400,000 តោនណាជិតកន្លះលានតោនបាទនឹងចឹង លោកអ្នកក៏បានទទួលដំណឹងប៉ុន្តែដំណឹងស្ដីអំពីលទ្ធផលក្នុងដំណើរទស្សនកិច្ចផ្លូវការរបស់លោកហ៊ុនសែនទៅកាន់សាធារណរដ្ឋប្រជាមានិតចិនយើងអត់ដឹងទាំងអស់នៅឡើយទេទាល់តែទស្សនកិច្ចនោះបានត្រូវបញ្ចប់ជាស្ថាពរសិនណាបានត្រូវបញ្ចប់ជាស្ថាពរសិនដូច្នេះលោកអ្នកនៅក្នុងពេលដែលព័ត៌មាននឹងចេញមកណាខាងប្រភព ប្រឆាំងនឹងលោកហ៊ុនសែនបាននិយាយថាហ៊ុនសែនកំពុងតែដើរទៅធ្វើស្មោមជាចកណាទៅធ្វើស្មោមជាចកពីព្រោះហ៊ុនសែនកំពុងតែអស់ផ្លូវដោយសារតែហេតុផលកំពុងតែអស់ផ្លូវនេះហ៊ុនសែនបានធ្វើជាស្មោមជាចកណាទៅសុំលុយចិនទៅសុំស្អីស្អីពីចិន
ហើយមានព័ត៌មានមួយទៀតបាននិយាយថាប្រភពព័ត៌មានមួយទៀតបាននិយាយថាលោកហ៊ុនសែនកំពុងតែចូលទៅបំរើសេវាកម្មចិនពីព្រោះហ៊ុនសែនកំពុងតែអស់ផ្លូវនឹងមួយមានប្រភពព័ត៌មានដីទីទៀតបាននិយាយថាតំណែងតំណងចិនគឺហ៊ុនសែនកំពុងតែអូសទាញប្រទេសកម្ពុជាឲ្យរកសក្តិវិនិច្ឆ័យដោយការអូសទាញប្រទេសកម្ពុជាឲ្យចូលក្នុងប្លុកសេដ្ឋកិច្ចនយោបាយពិភពលោករបស់ចិនជាដើមឡាក់ណឡាក់ដូច្នេះព័ត៌មានដែលវិភាគឬអះអាងចេញពីប្រភពក្រមប្រឆាំងមានច្រើនយ៉ាងនិយាយបង្អាប់និយាយបង្អាប់និយាយបង្អាប់និយាយបន្ថោកលើទស្សនកិច្ចផ្លូវការរបស់លោកហ៊ុនសែននៅប្រទេសចិនណាណាអញ្ចឹងអ្វីដែលខ្ញុំលើកឡើងនៅក្នុងនាទីនេះខ្ញុំលើកឡើងនៅក្នុងនាទីនេះគឺតកតងនឹងរឿងនឹងដែរប៉ុន្តែខ្ញុំលើកជាទស្សនវិជ្ជាធំណាទស្សនវិជ្ជាធំខ្ញុំលើកមកដើម្បីឲ្យបងប្អូនយល់ណាចំពោះបងប្អូនជនរួមជាតិកូនក្មួយជាទីគោរពជាទីស្រឡាញ់ណាដែលចង់យល់ចង់ដឹងណាតែណាតែណាតែយើងណាយើងត្រូវដឹងថារបស់ហ្នឹងវាតកតងនឹងចតុបច្ច័យគឺតកតងនឹងហូបស្លៀកជ្រកព្យាបាលអញ្ចឹងយើងក៏លើកមើលនៅក្នុងទិដ្ឋភាពធំសិនអ្វីហៅថាទិដ្ឋភាពធំនៅឆ្នាំ1945ក្រោយការបញ្ចប់នៃមហាសង្គ្រាមឬក៏សង្គ្រាមលោកទី2ណានៅពេលដែលចប់វិនាសកម្មទាំងឡាយដែលកើតពីសង្គ្រាមនៅក្នុងពិភពលោកបានត្រូវនានាប្រទេសរៀបចំផែនការស្ដារឡើងវិញនិងស្ថាបនាជួសជុលប្រទេសឡើងវិញណានៅក្នុងសម័យក្រោយសង្គ្រាមលោកលើកទី2ហ្នឹងណាសម្ព័ន្ធមិត្តអ្នកឈ្នះសង្គ្រាមមានអាមេរិកជាមេដឹកនាំបានរៀបចំនៅផែនការរបស់ខ្លួនណាបានរៀបចំនៅផែនការរបស់ខ្លួនដើម្បីនឹងស្ថាបនាជួសជុលស្ដារឡើងវិញនៅប្រទេសនានានៅអឺរ៉ុបហើយក្រោយពីជួសជុលស្ដារឡើងវិញគោលដៅរបស់គេពួកអឺរ៉ុបពួកអាមេរិកគេស្ដារឡើងវិញប្រទេសគេដែលវិនិច្ឆ័យហើយដោយសារសង្គ្រាមអញ្ចឹងគេធ្វើផែនការគេធ្វើប្លង់បជើងលងបន្តណាគេធ្វើផែនការរបស់គេដើម្បីស្ដារឡើងវិញយើងក៏ស្គាល់ការស្ដារឡើងវិញហ្នឹងចំពោះបងប្អូនជនរួមជាតិឬកូនក្មួយអស់លោកប្រិយមិត្តទាំងអស់ដែលបានសិក្សាអំពីការអភិវឌ្ឍនៃពិភពលោកក៏ដឹងហើយថាក្រោយសង្គ្រាមលោកលើកទី2ចាប់ពីឆ្នាំ1945មានកម្មវិធីស្ដារឡើងវិញណាហើយនឹងកសាងប្រទេសដែលបានបែកបាក់វិនាសហិនហោចដោយសារសង្គ្រាមលោកលើកទី2ណាអញ្ចឹងលោកអ្នកណាដែលបានដឹងក៏ដឹងលោកអ្នកណាដែលមិនទាន់បានដឹងក៏សិក្សារឿងនឹងចុះខ្ញុំមិនយករឿងនឹងមកនិយាយឥឡូវនេះទេព្រោះវាវែងពេកពី45មកណាដល់មកដល់ឆ្នាំ2008មកដល់ឆ្នាំ2008ស្រាប់តែមានហេតុការណ៍មួយកើតឡើង2008កន្លងទៅណាវាមានហេតុការណ៍មួយកើតឡើងដែលហេតុការណ៍នេះធ្លាប់បានកើតឡើងតាមទ្វីបមួយមួយតាមតំបន់មួយមួយធ្លាប់កើតឡើងតែវាមិនបានកើតឡើងជាទ្រង់ទ្រាយពិភពលោកទេអ្វីដែលបានកើតឡើងនៅឆ្នាំ2008គេហៅថាវិបត្តិហិរញ្ញវត្ថុពិភពលោកវិបត្តិហិរញ្ញវត្ថុពិភពលោកដែលគេយើងហៅជាភាសាអង់គ្លេសហៅថា The Global Financial Crisis in 2008នៅក្នុងឆ្នាំ2008នេះវាកើតវិបត្តិហិរញ្ញវត្ថុពិភពលោកវាកើតអា Financial Crisis គេហៅថា Global Financial Crisis ដែលមេរោគធំមេរោគធំនៃវិបត្តិហិរញ្ញវត្ថុនឹងគឺផ្ទុះចេញពីអាមេរិកណាមេរោគធំនៃវិបត្តិនយោបាយហិរញ្ញវត្ថុពិភពលោកឆ្នាំ2008គឺផ្ទុះចេញពីអាមេរិកទៅណាតែកុំបន្ទោសណាកុំបន្ទោសមិនបានខ្ញុំហាមមិនឲ្យបន្ទោសស្វែងយល់សិនចាំបន្ទោសខ្ញុំគ្រាន់តែប្រាប់ថាវាមានវិបត្តិហុងហាយតាំងពីឆ្នាំ45មកដូចជាវិបត្តិពេត្រូលនៅក្នុងទស្សវត្សដើមទស្សវត្សឆ្នាំទី70ដូចជាវិបត្តិរឿង Gold Standard នៅទស្សវត្សឆ្នាំទី70ដ
đối chia vị bát tùm hoi sai từ cách tam đồng bón nâng vị bát hệ hành và thọ đại ca nơi ở gì cho nam cao sập môi chỉ đam lặng lặng đối chia vị bát rồi bỏ euro đại ca là nơi cho nam vị phòn đọc môi lặng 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 tại vị bát từng ở nâng vì mình miên trung tri chia vị bát bị phục lộ. Now the problem, the crisis happened, but it's not a global scale crisis. It's only regional and sub-regional crisis. The chef is bắt tầng lai cát lang. We tain tầm miên Amerik. Đại chia bật tế. Mà hàm ná. Ông ta ra cũng chú ý bàn. Đôi chia ca cát. Vị bắt hệ răng và thọc nơi. Nông bật tế ở dì cho nam cao sập ở muối. Vì miên IMF, vì miên World Bank ấy. Đại chia ốp bà có hệ răng và thọc. Nâng chia sạch thạc bắn rồi bỏ sạch rốt Amerik. Đại chia mê khlong. Đại chia mà hàm ná. Nhưng ai chú ý bàn. Tại nơi trong năm 2008, việc cao vị bát mùi hai tha Global Financial Crisis 2008. Cá đại việc cao lãng nơi trong năm 2008, việc chia Global Scale Crisis, việc chia vị bát thông trung triệt bị phục lục. Đại thư ai bị phục lục từng mũ nâng bởi tế tôi thông, phía tràn về bác bò đòi xa vị bát nâng. Năm 2008 của lòng tới nữa. Cứ vị bát nó việc tốt tránh bị bởi tế hàm rạch tờ. Nếu khả nông rồi dạy bê đa vị bát hệ răng vị thọc vị phục lô cùng phụng tệ. Cá hát lãng nâng. Vì miên bởi tế mùi. Vì miên bởi tế mùi nếu khả nông vị phục lô. Đại bởi tế nâng ai tốt tốt bàn. Ná. Vì miên bởi tế mùi nếu khả nông vị phục lô. Đại bởi tế nâng ai tốt tốt bàn. Mình nhóm mình ai nâng ạ thị bài em bì. Đôi mà đách để kê tục tổ bán ấy, bằng tay miên bà tê mùi tục tổ bán. Hai bà tê nâng ọt rồi lông rồi liê phần này hệ răng và thọ tê. Bà tê nâng chmua bà tê chân. Sa thê nà rọt chân bà chìa mà nết nâng nâng nông là cực nây vị bắt hệ răng và thọ bị phục lộp. China was the only biggest country in the world. Nâ. Maintain a serious surplus. Nó. Cứ bà tế chân nâng. Nâu xa lôi giang tràn. Nâu xa lôi giang tràn. Hãy ạc bán khôi khát. Khân nông. Rồi dạ bê đáy. Bị phốp lúc phía chân. Tờ tùa ruông cửa. Đòi xa tay ca phụ tù lăng. Nây vị bắt. Hệ răng nhờ bà thốt. Nâu ảm rịch. Chẳng nơi khăn Global Financial Crisis để cao hát lãng nơi khăn cho năm 2008. Vì miền bà tế mùi đại ọt tự tùa rôn cổ hay mình trâm tự ọt tự tùa rôn cổ tê. Né? Appear to have a serious surplus. Miền này thật nơi xa lôi chẳng nà. Nơi xa lôi chẳng nà. Đoàn chẳng đòi xa tay bà tế chẳng mình ban tự tùa rôn cổ. Né? Mình bán tự tu rôn cổ. Đói xa bà tế chân nâng mình bán tự tu rôn cổ. Pi vị bắt hệ răng và thọ bị phục lộp. Để tu lăng chân bì ẩm rích nâng. Có thư ai bà tế chân nâng. Chạp đám kích ọt ọt tê ông nông. Bà tế chân bón tự tu rôn cổ tăng bị cao sập mùi máu ngư bà rùi tê. Financial crisis in 1996 hit Japan. So Japanese economy became stagnated since early 90s. Sai tờ cách bởi tế Japan bán cương chạp tăng bị phía kháng đám này tôi sẽ vọt cho năm tí cao sập. Hay bán tờ tu rôn cổ thương nguồn nơi khăn ông cho năm mà bán bố nơi cao sập ở mũi vị bắt hay ra nhờ thọc. Đối chứ nè. Mình sau đi rôn cổ tờ hai. Né. Nà con ná. Tờ sắc xa ở tầm thờ. Chẳng hai bán chia Japan nâng thalẹp câu sai tờ cách mà nơi lệch bày á. Hay bà Japan nâng có cùng phong tờ chua bà tè. Vị bắt mà chân uốn đòi xa ca ạ vì vọt sai tờ cách nơi bà tè Japan nâng miền tầm nào dựt. Tại bà tè Japan nơi xa lôi khăn ông sọc chân án ai cháy bà chê chôn luôn ai bàn. Bán chia bà tè Japan mình khai tới chê côn bùm nó là sẽ có lộp. Nè con á. Nâng dồn. Bên đây cầm ai tờ những vên chân ngay và nâng rưng dịp bôn. Nha. Vì phố dưỡng này dễ này, lưng này dễ này, cứ tệ tuông bà tế mũi để bán xa lươi dàng tràn, miền sơ phla. Miền sơ phla xa lươi dàng tràn, hay mình bán ruông cổ, vì này hân hào,
ខូចខាតសេដ្ឋកិច្ចរបស់ខ្លួនទេគឺប្រទេសមួយឈ្មោះហៅថាប្រទេសចិនដោយសារតែប្រទេសចិនហ្នឹងនៅសល់សើផ្លាស់យ៉ាងច្រើនណាពេលហ្នឹងអ្នកប្រាជ្ញសេដ្ឋកិច្ចចិនអ្នកប្រាជ្ញសេដ្ឋកិច្ចចិនក៏បានជូនយោបល់ទៅកាន់រដ្ឋាភិបាលចិនណាក៏បានជូនយោបល់ទៅរដ្ឋថាភិបាលចិននៅខែកុម្ភៈឆ្នាំ2009វិបត្តិហិរញ្ញវត្ថុពិភពលោកនឹងបានកើតឡើងពី2008នៅក្នុងរវាងភាគខាងដើមនៃឆ្នាំ2009រវាងខែកុម្ភៈអ្នកប្រាជ្ញចិនម្នាក់ឈ្មោះលោក Justin Lin ឈ្មោះលោកតកូលិនប៉ុន្តែជាឈ្មោះអឺរ៉ុបឈ្មោះ Justinដែលកាលនោះគាត់មានឋានៈជានាយករងនៃធនាគារពិភពលោក He was the vice president of World Bank ហើយឋានៈរបស់គាត់មួយគឺជានាយកសេដ្ឋវិទូនាយកសេដ្ឋវិទូ Chief Economist របស់ World Bank លោក Justin Lin បច្ចុប្បន្នជាសាស្ត្រាចារ្យនៅសាកលវិទ្យាល័យក្រុងប៉េកាំងបានស្នើយោបល់ទៅកាន់ប្រទេសចិនព្រោះគាត់ជាចិនគាត់ស្នេហាចិត្តជាតិចិនគាត់បានធ្វើការណែនាំមតិទៅកាន់ថ្នាក់ដឹកនាំនៃប្រទេសចិនថាប្រទេសចិនណាមានសើផ្លាស់យ៉ាងច្រើនដូច្នេះប្រទេសចិនគួរណាស់អនុវត្តនៅនយោបាយមួយដែលភាសាអង់គ្លេសហៅថា The internationalization of RMB ហើយប្រែជាភាសាខ្មែរគឺការធ្វើអន្តរជាតិតុបនីយកម្មប្រយ័នអន្តរជាតិតុបនីយកម្មប្រយ័នណា the internationalization of the RMB រមីងបាវណាគឺជាឈ្មោះលុយយ័នអញ្ចឹងគាត់ក៏ស្នើទៅថ្នាក់ដឹកនាំប្រទេសចិនថាយើងប្រទេសចិនមានលុយសល់ច្រើនណាដូច្នេះបើប្រទេសចិនមានលុយសល់ច្រើនប្រទេសចិនគួរណាស់តែអនុវត្តនៅនយោបាយមួយដើម្បីដើរតួឯកនៅក្នុងពិភពលោកដែលគាត់បង្កើតនៅសេចក្តីស្នើមួយហៅថា The internationalization of RMB ប្រែជាភាសាខ្មែរគឺអន្តរជាតិតុបនីយកម្មនៃប្រយ័នអូខេអញ្ចឹងនិយាយឲ្យស្រួលទៅទៀតថាអ្វីទៅហៅថាអន្តរជាតិតុបនីយកម្មWhat is the internationalization? គឺការបញ្ចេញប្រយ័នរបស់ចិនណាឲ្យចរាចរលើដងវិថីហិរញ្ញវត្ថុនិងធនាគារពិភពលោកណាដែលចាប់តាំងពីឆ្នាំ1978មកទល់នឹងឆ្នាំ2009លុយយួនដែលជារូបបៃយប័នណាលុយយួនដែលជារូបបៃយប័នរបស់ប្រទេសចិនមិនបានប្រឡូកក្នុងវិស័យចរាចរអន្តរជាតិខ្លាំងទេតែដោយសារកំណើនសេដ្ឋកិច្ចរបស់ប្រទេសចិនហ្នឹងឡើងដល់ថ្នាក់សេដ្ឋកិច្ចយៈដូច្នេះហើយបានកើនការអភិវឌ្ឍសេដ្ឋកិច្ចនៃប្រទេសចិនឡើងដល់សេដ្ឋកិច្ចយៈធ្វើឲ្យរូបបៃយប័នចិនហ្នឹងคล้ายទៅជារូបបៃយប័នដែលគេយកទៅផឹកប្រែជាភាសាខ្មែរគេយកទៅទូទាត់លាត់សាយនៅក្នុងចរាចរនៃរូបិយប័ណ្ណក្នុងវិថីចរាចររូបិយប័ណ្ណអន្តរជាតិដែលហៅថា International Currency System តែទោះបីគេយកលុយយួនហ្នឹងទៅទូទាត់លាត់សាយនៅក្នុងចរាចររូបិយប័ណ្ណអន្តរជាតិមែនពិតលុយយួនមិនបានទទួលនៅការទទួលស្គាល់ពេញលេញថាជា international currency ទេអញ្ចឹងលោក Justin Lin ដែលជាអ្នកប្រាជ្ញចិនហ្នឹងហើយដោយសារគាត់មានបទពិសោធន៍ជាមួយនឹងធនាគារពិភពលោកហើយគាត់ជា chief economist ដូច្នេះហើយគាត់ក៏បានស្នើទៅថ្នាក់ដឹកនាំចិនថាជាឱកាសដ៏ល្អដែលប្រទេសចិនតោហៀហ្នឹងប្រើប្រាស់រៀបចំនៅនយោបាយមួយហៅថាអន្តរជាតិតុបនីយកម្មនៃលុយយួនណាអូខេអញ្ចឹងអ្វីទៅអន្តរជាតិតុបនីយកម្មនៃលុយយួនគឺចាប់ផ្ដើមដំបូងប្រទេសចិនត្រូវបង្កើតនៅប្រព័ន្ធធនាគារអន្តរជាតិត្រូវបង្កើតនៅប្រព័ន្ធធនាគារអន្តរជាតិដូចអាមេរិកបង្កើត World Bank អញ្ចឹងដូចអាមេរិកបង្កើតធនាគារពិភពលោកអញ្ចឹង
អញ្ចឹងចិនក៏ចាប់ផ្ដើមបង្កើតនៅអ្វីដែលហៅថាធនាគារដើម្បីអភិវឌ្ឍនិងកសាងអន្តរជាតិ The International Development and the International Bank for Development and Rehabilitation អញ្ចឹងគាត់បង្កើតគាត់បង្កើតនៅគំនិតហ្នឹងហើយថ្នាក់ដឹកនាំចិនក៏បានទទួលយកគំនិតហ្នឹងហើយលោក Justin Lin ហ្នឹងក៏បានជួយធ្វើនិក្ខេបបទកាលពីដើមលោក Justin Lin ហ្នឹងក៏អត់ល្បីទេអូខេឥឡូវនិយាយលេងតែចុះ James Hock ជា talk show មួយនៅក្នុងមណ្ឌល Facebook ដែលមណ្ឌល Facebook គឺជាមណ្ឌលលេងសើចផងជាមណ្ឌលពាណិជ្ជកម្មផងជាមណ្ឌល maintenance ផងជាមណ្ឌលសម័យផងដូច្នេះនៅក្នុងពិភព Facebook James Hock គឺជាមនុស្សធម្មតាម្នាក់ដែលតែងតែនិយាយទៅគេជេរណានៅក្នុងសម័យថ្ងៃមួយ James Hock គាត់រកឃើញនៅគំនិតមួយស្រាប់តែគំនិតហ្នឹងធ្លាក់ទៅដល់ការចាប់អារម្មណ៍នៃអ្នកដឹកនាំឬក៏ manager ឬក៏ម្ចាស់ក្រុមហ៊ុនវាคล้ายទៅជាសមិទ្ធកម្មមួយដែល James Hock ហ្នឹងមានវត្ថុបំណងឬអត់វត្ថុបំណងហើយនៅពេលដែលคล้ายទៅជាសមិទ្ធកម្ម James Hock ហ្នឹងគាត់មានគំនិតគាត់បញ្ចេញនិក្ខេបបទថែមទៀតដែលនិក្ខេបបទហ្នឹងคล้ายទៅជារបស់មួយដែលគេយកទៅប្រើបាននៅលើវិស័យណាមួយលោក Justin Lin មិនមែនជា James Hock ទេគាត់ឆ្ងាយណាស់គាត់ជាបណ្ឌិតគាត់ជាននាយសេដ្ឋវិទូគាត់ជានាយករងនៃធនាគារពិភពលោកគាត់ជាម្នាក់ប្រាជ្ញរេតបណ្ឌិតដូច្នេះគាត់មានឱកាសជាង James Hock ឆ្ងាយJames Hock គាត់តែមានសេចក្តីសម័យទេសេចក្តីសម័យនេះអាចមិនคล้ายជាការពិតហើយសេចក្តីសម័យនេះអាចអត់ប្រយោជន៍ជួនកាលមតិរបស់ James Hock ស្ដាប់ទៅជាការពិតវាអត់ប្រយោជន៍វាអត់អាចធ្វើសមិទ្ធកម្មបានតែលោក Justin Lin គាត់មិនមែនអញ្ចឹងទេគាត់ជាអ្នកប្រាជ្ញមួយដល់គាត់ជាអ្នកប្រាជ្ញមួយអញ្ចឹងទៅពេលដែលគាត់ធ្វើនិក្ខេបបទមតិរបស់គាត់ទៅកាន់ថ្នាក់ដឹកនាំចិនក៏คล้ายទៅជាសមិទ្ធកម្មដែលសមិទ្ធកម្មនោះคล้ายទៅជាឧបករណ៍យកមកផលិតនយោបាយរបស់មហាអំណាចចិនណាណាយកមកផលិតជានយោបាយរបស់មហាអំណាចចិនទើបប្រទេសចិននឹងចាប់ផ្ដើមអនុវត្តនៅគោលនយោបាយអន្តរជាតិតុលាការរូបបាយប័ណ្ណយន់ណាដល់អាបកើតនឹងមកដល់បកើតនឹងមកប្រទេសចិននឹងក៏ធ្វើជាសាកលលោកាភិវឌ្ឍណាដើម្បីនឹងអនុវត្តនៅអន្តរជាតិតុលាការនៃរូបបាយប័ណ្ណយន់ប្រទេសចិននឹងធ្វើសាកលលោកាភិវឌ្ឍធ្វើសកលលោកាភិវឌ្ឍអញ្ចឹងប្រទេសចិនហ្នឹងក៏បានទៅហៅប្រទេសដទៃមានរុស្ស៊ីមានឥណ្ឌាមានអីហ្នឹងហៅទាំងជប៉ុនទៀតហៅថាឥឡូវអស់លោកទាំងអស់គ្នាណាដែលមាន surplus ប្រទេសណាដែលមាន surplus គឺលុយសល់ណាអូខេបន់សល់ហិរញ្ញវត្ថុនៃប្រទេសមួយមួយបន់សល់ហ្នឹងហៅថា surplus ណាណារបស់ដែលទុកនៅសល់ណាបានអញ្ចឹងប្រទេសណាដែលមានលុយសល់ហិរញ្ញវត្ថុសល់គួរណាស់ដាក់លុយហ្នឹង2 trillion dollar ដើម្បីដាក់លុយហ្នឹងចូលក្នុងផុកជាមួយគ្នាផុកផលដាក់ស្អុកអង្គដែលមកពីពាក្យអង់គ្លេសថា pool មានន័យថាកញ្ជើមួយយកលុយមកដាក់ជុំគ្នានៅក្នុងហ្នឹងម្នាក់2 trillion dollarដើម្បីប្រទេសទាំងអស់នឹងបង្កើតបាននៅធនាគារអភិវឌ្ឍមួយស្រដៀងនឹងធនាគារពិភពលោកហើយនឹងចាញ់កម្ចីឲ្យនានាប្រទេសណាដែលរងគ្រោះឬត្រូវការកម្ចីតូចធំដូចធនាគារពិភពលោកគេអនុវត្តអញ្ចឹងអូខេឥឡូវនិយាយឲ្យស្រួលស្ដាប់អត់និយាយពាក្យអក្រាវិរុទ្ធច្រើនពេកស្ដាប់បានឥឡូវនិយាយពាក្យសាមញ្ញវិញគឺចិនសល់លុយច្រើនអតោហេសល់លុយច្រើនអតោហេបបួលគេបង្កើតធនាគារមួយដែលធនាគារហ្នឹងឲ្យប្រទេសនានាលើពិភពលោកខ្ចីដើម្បីយកចំណេញក្នុងនាមថាឲ្យខ្ចីទៅគេយកទៅធ្វើស៊ីឬក៏អភិវឌ្ឍប្រទេសគេមុខរបរនៃកម្ចីតាមរយៈធនាគារហ្នឹងគឺយកម៉ូដែលតាម
Marshall Plan ยกมดได้ตามธนาคารพบโลกปูลคือกลุ่มนิดระบบจันทเวอันตรายเชิดโตเป็นกิจกรรมลอยรูปใบบันยวนนั่นคือปนังจมูกนั่งมุกระบบได้สารอดอเมริกเกโรซีตั้งปีสายสปรามาดับบ้านเนี่ยนะเนปราจันทายังสอลอยจ๋าหนึ่งไอยังตกลอยนั่งหึงไอยังทเวเพื่อกี้จันเมียนสมัติเพื่อทเวอันตรายเพื่อกี้คือเปรหุเพกีเมื่อในแต่จันไอโรซีเจเปรหุเพะมันจำไปทเวการโรซีตามทเวเพะได้ตมบงการโรซีเวรเวียงประเทศหนึ่งประเทศแก่ให้จะทเวเพกีนะดอลจันเวียเชียนแต่ดอลสมัติเพียบแต่ไอทเวเปรหุเพกีมันจังจุ่มนัวกาแต่จันเอาประเทศนาใจตามระยะประเทศหนึ่งประเทศฉันกลัวนะแต่ยกเลยตักบักธนีเกียมวยสมัยการหาประวัติพบโลกให้ดำไปบักธนีเกียนั่งดำไปบักธนีเกียนั่งไอ้บ้านฉันตักบักแต่หายกี่เจ้าโดยฉันนี่ฉันเตรียมเพื่ออันตรายเชื่อตัวในกิจกรรมประยวนนะดอยคลุนไอ้ก็แม่นเป็ดปัตย์ฉันตักปบูลปฏิเตตเตตเตอดักปีตรียงนะนะนะเอาดักปีตรีลยองเอาดักลอยปีตรีลยองขนงมาตรีลยองสมาหนึ่งมาป้อนบิลยองขนงมาบิลยองสมาหนึ่งมาป้อนเลียนดอลลาร์ลอยฉันนะจังปบูลประเทศนั้นดักลอยไอจราอันตรีลยองนะนะดักลอยไอจราอันตรีลยองให้บาดทะเนเกียดำไปโรคซีในเปลือกทะเนเกียนั้นก็จังกุมใจจังกุมใจเจริญทางกระทบนั้นแต่กันเนี่ยเนี่ยประเทศเอาไอ้กิโยตัสให้ระเบียบใจนั้นเวียทูทลายเจียงใจธเนเกพบโลกกำใจระบบธเนเกอภิวัตจันได้รวมคะแนนนั้นนะเทวเอานะกำใจนั้นเทวเอาเนี่ยได้ใจนั้นเวียทูทลายอย่างไม่ระเบียบสมใจก็เงยกาประก็เงยเกตสมนองก็เงยดำใบทูทลายฉันกลุ่มนิดอันตรายเชื้อตกในกิจกรรมในรูปใบบันยวนนั้นคลายเตจีนะคลายเตจีกลุ่มนิดมุ้ยนะกลุ่มคลายเตจีกลุ่มนิดมุ้ยได้หาท่านะได้หาท่า world recovery plan ปลายเชื้อภาษาขมายท่าแผ่นกาช่วยเอาประเทศได้บักใบในเฮรันยุทโธโดยสาแต่กาตุ้งลายในวิบัติไทยรัฐอยู่ทุกในขนมประเทศอเมริกชั้นปีฟอนใบเนี่ยน่าได้ตัวรองครูนั่งอาจจะใจลอยปีถึงเนี่ยเกี้ยอันตรายชีวิตได้มีชั้นเจียตามกับนิดนั่งดาวิใจนั่งไปทูทลายบังกาพระนั่งก็ไปเทียบตรงเป็นกระดาษน้ำก็ไปสู้ระเบียบซองก็ไปเงี้ยเชียงมนหายประเทศชั้นพระนโยบายมุ้ยท่ามันดะแหลกขันเรื่องสิทธิมนุษย์นั่งปะเจียตะปะตายเตะเนี่ยนาตักใจลอยจันอัดในเย่ท่าเอ้ลือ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 แขกอ้วลือจังบันปองมังนะลือตื่นสมนิยานะลือลือกระรบเสร็จไอ้อัดเมียนเนี่ยจันอัดเมียนเอาไอ้กุมใจดอยดักแหลกขันท่าปฏิได้ใจนั่งถือแต่อะนวัดในเสร็จมนุษย์ไอ้เต้จันท่าใจเจ้านะเอาแต่ไอ้เงาะเอาแต่เนี่ยไอ้เงาะสร้างมันเม็ดอัดแหลกคันนี่ปัญไตแหลกคันเงยสรุลนะนะเรื่องแหลกคันแต่ไม่เห็นปัญเงยสรุลเชียงมนดามไปเอาประเทศในน้องตะที่ยะโลกนั่งเมียนลัดตะเพียบนองกาใจนะเมียนลัดตะเพียบนองกาใจฉันเอาไว้นะนะเอาไว้ได้ฉันเหยียบจำพลังนั่งคือฉันจับประดามทเวกาปนังประเจนจมุยธเนียเกียพบโลกดอยปลาลอยยวนให้เอาไว้ได้จันจูประเทศเอาไว้ได้จันจูประเทศหนึ่งกาพเนี่ยปลาลในบัสจันประเทศหนึ่งอรอบนั่นคือลอยยวนนั่นเจลอยกุมนี่เจลอยได้อัพเจราจอในขนม international currency system ได้เจลอยได้ในขนมแพ็คพีECK ในขนมแพ็คนะเจียลอยนะเจียลอยในขนมแพ็คกระเร่งได้ลอยในขนมแพ็คกระเร่งนั่งนะลอยนั่ง
ពិភពលោកខាងលិចនេះខាងបាសចិនប្រទេសនេះហើយខាងសហភាពអឺរ៉ុបនេះគេពេបមាត់គេថាសុយមីឡៃអាតោហេអាណាគេទៅខ្ចីឯងកើតទី1លុយឯងលុយកុំមុនីលុយឯងគឺជាលុយกระดาษកាត់អាចហើយបើលុយกระดาษកាត់អាចណាបើលុយឯងលុយกระดาษកាត់អាចអញ្ចឹងបើលុយกระดาษកាត់អាចអញ្ចឹងអាណាគេទៅខ្ចីលុយឯងកើតណាមួយទៅលុយឯងត្រូវតែធ្វើការបែងភាគពីយន់ទៅដុល្លារសិនទើបគេខ្ចីបានបើសិនជាឯងឲ្យយន់ខ្ចីអញ្ចឹងអាណាគេជឿกระดาษកាត់អាចសោះនោះ Who's going to take your money? It doesn't make any sense អញ្ចឹងអ្នកដែលបន្ថោកណាអ្នកដែលបន្ថោកគំនិតចិនហ្នឹងណាណាអ្នកដែលបន្ថោកគំនិតចិនហ្នឹងគេបន្ថោកអញ្ចឹងអូខេតែអ្នកប្រាជ្ញាចិនគេគិតអញ្ចឹងវិញគេថាអា international credit standing របស់ប្រទេសចិនអាហ្នឹងនឹងប្រែខ្មែរថាម៉េចទៀតណាខ្ញុំចាក់ចេញពីប្រទេសជាង40ឆ្នាំខ្មែរខ្ញុំវាអន់ហើយសាក់លបងប្រែលើមើល international credit standing ហេដាក់ពាក្យមួយចំនួនសិនណាកាលានុភាពនៃទំនុកចិត្តលើធនបត្តិចិនដោយសារចិនមានសេដ្ឋកិច្ចវាធំប៉ុណ្ណឹងណាគេអាចប្រើប្រាស់លុយយន់បានដោយទំនុកចិត្តលើផែនតម្លៃសេដ្ឋកិច្ចហ្នឹងដែលជាកាលានុភាពណាហើយដោយសារតែគេពេញចិត្តអញ្ចឹងក៏គេខ្ចីតាមរយៈ RMB គឺលុយយន់យកទៅប្រើហើយ the conversion ណាការដូរប្រាក់បើអត្រានៃការដូរប្រាក់ហ្នឹងវាខាតចិនគាត់គិតអញ្ចេះវិញណាណាណាចិនគាត់គិតអញ្ចេះវិញគាត់គិតថាបើការដូរប្រាក់ហ្នឹងវាខាតគាត់ធានាចេញអាថ្លៃ conversion ហ្នឹងទៀតណាគាត់ចេញអាថ្លៃ conversion ហ្នឹងទៀតណាគាត់ថ្លៃគាត់ចេញអាថ្លៃ conversion ហ្នឹងទៀតដើម្បីសម្រួលឲ្យប្រទេសតតតិយលោកទាំងឡាយហ្នឹងខ្ចីលុយចិនដោយអត់មាន wasting or losing ណា the value of the loan by conversion from RMB to US dollar អញ្ចឹងបានអ្នកប្រាជ្ញាចិនហ្នឹងគាត់គិតអញ្ចឹងហើយគាត់ក៏រៀបចំទៅដល់ពេលគាត់បកកើតធនាគារគាត់ទៅប្របួលគេឲ្យដាក់2 trillion ដុល្លារណាគាត់ដាក់គាត់ឲ្យគេដាក់2 trillion ដុល្លារប្រទេសដទៃនេះក៏សោកចិត្តដាក់ប៉ុន្តែធនាគារគណិតបង្កើតធនាគារកម្ចីអន្តរជាតិដើម្បីនឹងប្រណាំងប្រជែងជាមួយមុខរបររបស់ World Bank ហ្នឹងវាអត់សូវប្រជាប្រិយពីព្រោះវាមានគេវាយតម្លៃណាមានគេវាយតម្លៃដូច្នេះហើយនៅក្នុងរវាងឆ្នាំ2012ណារវាងឆ្នាំ2012ណារវាងឆ្នាំ2012ណាមានមេដឹកនាំចិនម្នាក់បានចាប់ផ្ដើមឡើងកាន់អំណាចណាចាប់ផ្ដើមឡើងកាន់អំណាចមេដឹកនាំចិនម្នាក់នោះបាទមេដឹកនាំចិនម្នាក់នោះណាមេដឹកនាំអាខ្លាយខាន់សវណ្ណទៅបី account វាคล้ายៗឬមែនតែនมันសំខាន់នេះសំខាន់ស្រាប់ថ្ងៃចូលដល់យុទ្ធនាការចូលដល់កលៈទេសៈមួយតើតើបងប្អូនចង់ស្ដាប់រឿងខ្ញុំឬអត់ណា It doesn't matter who's going to oppose my view វាអត់មានសំខាន់ទៀតទេឥឡូវខ្ញុំចូលដល់ព្រឹត្តិការណ៍មួយដែលខ្ញុំបង្កើតសមិទ្ធកម្មណាដូច្នេះនៅក្នុងព្រឹត្តិការណ៍នេះតើបងប្អូនចង់ស្ដាប់ខ្ញុំឬទេហើយបើអ្នកមិនចង់ទេក៏ឲ្យគ្នានៅលេងនឹងសិនទៅណាអញ្ចឹងយើងជួបបីតា account នឹងខ្លាំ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 ងយើងគ្មានពេលទៅចាប់ទេដោយព្រះសម្មាសម្ពុទ្ធថាបើបុគ្គលទាំងឡាយណាបើបុគ្គលទាំងឡាយនោះបានត្រូវនៅព្រួញហើយរបួសតថាគតអាចនឹងព្យាបាលនៅរបួសមកព្រួញបានតែបើសិនបុគ្គលទាំងឡាយណាចង់ដឹងថាព្រួញនោះគឺប្រើលោហៈធាតុអវ័យប្រើជ័រអវ័យប្រើនៅពឹសអវ័យមានបំណងអវ័យបាញ់អ្នកតថាគតមិនអាចជួយបានទេព្រោះតថាគតជួយអាហ្នឹងគឺអ្នកដែលត្រូវរបួសព្រួញនឹងស្លាប់អញ្ចឹងនៅពេលនេះខ្ញុំឈានចូលទៅដល់កលៈទេសៈមួយដែលអត់សូវអត់អាចនឹងទៅតវ៉ាបាននេះខ្ញុំមានពេលខ្ញុំទៅខំប្រឹងស្មារតីខ្ញុំធ្វើម៉េចឲ្យបងប្អូនយល់អាគណិត
rừng nâng về tẹt tông sọc dương về tẹt tông sọc dương về tẹt tông sọc đất tây thì sẽ dương chia dương vô bị phô bà dương tại an sẽ phơi tại muối cái dương ập vô là dương tại riêng cua muối cái dương ập vô là to tại dương phổ môn phổ đông cùng nịch đang hay dương tại vô hái bàn dương tại sát tháp nhà cà chạy đang tham tiết là sao cà sát sa sa chiều chăng đọc về chân gặp thơ chăng cho nam pi phòn đọc pi đứng về miên về chạp đam miên mê được nom chân mà nét lan can làm nát mê được nom chân nốt chmua lục chi sinh ping lục chi sinh ping chi sinh ping sắp ngay á nè rồi chứ nét đọc chi sinh ping nó gặp lại ưng máu lục Justin Lin để khai tới chìa sastra cha nè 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 lục Justin Lin để khai tới chìa sastra cha này sẽ được cách nơi trong sẽ có chỉ lại trong bề cắn ban khai tới chế bục cơ thân đặc nôn chân nó chạp ở rõm chiên kế chạp ở rõm chiên kế có ban dốt mọc thư chế nẹ nẹ phát đo dựa bó hai cơ hội bị phát đo dựa bó thân đặc nôn chân nó nơi khăn nông ở viên khai về chế ca chân nằm bị đọc buồn nó nè viên miên ca bà chung cùng phù mùi ban ca láng đại kẻ hai thay APEC nè kẻ hai thay APEC á nè đó bây giờ bảo chung cùng phụ mùi nâng lúc bảo thiên chỉ sinh bình á lúc bảo thiên chỉ sinh bình á có ban riếp chăm nơi này vô bài mùi á nè nhát ai bảo tế chấn bảo thử nế kia mùi chmu hào tha ASEAN Infrastructure Investment Bank nè có bảo thử nế kia mùi chmu ASEAN Infrastructure Investment Bank để prai chế phía xa khả máy thả thôn nê kia nha thôn nê kia vị nị dốt lỡ ca á phí vọt hết thả ra chân nạ xâm phôn à gì nè nơi phía đáy bà chung nê nơi khả nông khai với chứ ca chân nằm phí phôn đọc bốn á bà tế chân kà rộng ca đất nôn nê nị dô bái rồi bó lục bà thiên thả mây chỉ xin phính á bán xâm phốt bác nơi thần hiệu kia mũi đại miên chung mua hào tha ASEAN Infrastructure Investment Bank rứ thần hiệu kia nhá rứ thần hiệu kia men ADB ấy men ADB ấy con đôi ADB thảo à xanh thiệt rết xong ở phía tổ đôi ADB đại miên rực biếp đôi ADB bần tay miên sạc đa nộp bố lăng chiêng ADB việc đốt ADB nè submit theorem tại vì miền mãi chúng ta thông chiên ADB sạc ra nó phụ thông chiên ADB ok chẳng kì hai thần này kia nâng AIIB nè ASEAN Infrastructure Investment Bank ổ cùn nâng cứ và đôi chân này AIIB nâng việc khai tới chứ competitor việc khai tới chữ cú và năng và trên nâng thần này kia phí vọt à gì ADB ASEAN Development Bank nhé việc châu luôn mà chùm nuốt xây và cam sẽ có lộp nâng tuần tâm khi nên nâng ca bạc ca nâng xung phút bác thần này kia ASEAN Infrastructure Investment Bank AIIB nâng á lộp trì sinh pin á có bán lướt nâng xung mít tì cắm phán ca mũi đại khi nhóm bát prai krai plơ ca tha phan ca mà ha sai tờ cách cả vạt plâu mùi cả vạt mùi phan ca mà ha sai tờ cách plâu mùi cả vạt mùi đấy là phía sau ông lê kể hai tha Silk Road rứ có One Bell One Road nè rứ có kể hai tha Bell and Road nè economic nè plan đôi chứ nè nơi bê nâng có kế bạc cát nơi cùng nịch nâng là ứng đại dương hai tha phàn ca mà hà sai tờ cách plâu mùi cả vạt mùi bọc chân nè anh nông cứ chìa phàn ca đại kế dốt tam rộ bót nây phàn ca mùi đại khỏi sừng kìm lực tì bí kì hai tha Marshall Plan đại khỏi máu khai tới chìa cùng nịch nè đòi xa khai tới chìa cùng nịch nâng à lời ní chỗ mà đó à phàn ca nè chỗ đó phàn ca mũi để hai tháp phàn ca mà hai sai tờ cách plâu mũi của bạn mũi à vậy tư để hai tháp phàn ca plâu mũi mà hai sai tờ cách nhóm xong prai chia phía xa xa mạnh sân nhóm mình toán upgrade về
ណាខ្ញុំមិនទាន់រុញវាឡើងទៅដល់ឋានៈជាអក្ខរាវិរុទ្ធអ្នកប្រាជ្ញបណ្ឌិតទេខ្ញុំចង់ឲ្យយល់សិនអាផែនការមហាសេដ្ឋកិច្ចផ្លូវមួយកវាត់មួយហ្នឹងគឺប្រទេសចិនបង្កើតបានចង់បង្កើតបាននៅប្លុកមួយនៅសហគមន៍មួយដែលសប្ងាយគេហៅប្លុកបោចង្លោស្រអកនៅប្លុកមួយដែលប្លុកហ្នឹងវាមានទាំងលុយវាមានទាំងហេរ៉ាញ់វត្ថុវាមានទាំងសេដ្ឋកិច្ចវាមានទាំង trade ហើយវាមានទាំង development ហើយវាមាន cultural វាមាន social exchange នៅក្នុងហ្នឹងអញ្ចឹងចិនហ្នឹងបង្កើតកញ្ចប់មួយដែលកញ្ចប់ហ្នឹងចិន sponsor ចិន sponsor គឺចិននាំមុខដោយសារចិនមានលុយ surplus ចិននាំមុខដើម្បីកសាងអាហ្នឹងណាហើយចិនដើរប្របួលប្រទេសមួយចំនួននៅក្នុងភូមិសាស្ត្រណាណាណាដាក់នៅក្នុងភូមិសាស្ត្រចិនដើរប្រមូលប្រទេសមួយចំនួនឲ្យចូលធ្វើតំណាក់តំណងនៅក្នុងអា initiative ហ្នឹងនៅក្នុងការនាំមុខហ្នឹងដែលខ្ញុំហៅថាផែនការមហាសេដ្ឋកិច្ចផ្លូវមួយកញ្ចក់មួយផ្លូវមួយក្បាត់មួយតែនិយាយឲ្យស្រួលមែនតើគឺគេបង្កើត block សេដ្ឋកិច្ច block ហិរញ្ញវត្ថុ block ធនាគារ block អភិវឌ្ឍន៍អីគេបង្កើត block មួយណានៅពេលដែលគេបង្កើតហ្នឹងលោកខាងលិចលោកខាងលិចណាជាសម្ដីការទូតអាមេរិកក្តីអឺរ៉ុបក្តីជាសម្ដីការទូតគេអបអសាទរចំពោះគំនិតហ្នឹងជាសម្ដីការទូតអាមេរិកក្តីអឺរ៉ុបក្តីយ៉ាងតែជាដួងចិត្តគំនិតនិងផែនការរបស់ចិនគឺជាការប្រណាំងប្រជែងដ៏ធំមួយចំពោះអាមេរិកហើយជាការប្រណាំងប្រជែងមួយដ៏ធំចំពោះសហភាពអឺរ៉ុបណាយល់ទេជាការប្រណាំងប្រជែងដូច្នេះហើយណាដូច្នេះហើយអា The Belt and Road Initiative ហ្នឹងគឺជាផែនការមួយដែលប្រណាំងប្រជែងនឹងធនាគារពិភពលោកប្រណាំងប្រជែងនឹងមូលនិធិរូបែបដកអន្តរជាតិប្រណាំងប្រជែងនឹងគំនិតសកលលោកភាវូនីយកម្មរបស់អាមេរិកហើយប្រណាំងប្រជែងនឹង Central Bank European Central Bank ប្រណាំងប្រជែងនឹង UE ប្រណាំងប្រជែងនឹងការសាយភាយនៃរូបែបប័ណ្ណអ៊ុយរ៉ូណាវា become ណាវា become a serious global competitor វាទៅជាការប្រណាំងប្រជែងមួយដែលពួកអឺរ៉ុបនិងពួកអាមេរិកចាត់ទុកថា Almond Shape ASEAN ប្រែជាភាសាខ្មែរអាពួកអាស៊ីភ្នែកសំប៉ែតណាអាពួកអាស៊ីភ្នែកសំប៉ែតស្បែកលឿងវាមិនគួរណាមានប្រាជ្ញាវៀងវៃឬសក្តានុពលដែលអាចនឹងប្រណាំងប្រជែងជាមួយនឹងអឺរ៉ុបស្បែកសបានទេយល់ទេបងប្អូនតែនៅក្នុងសម្ដីការទូតអឺរ៉ុបគេមិនអាចប្រកាសថាប្រទេសចិនជា competitor ទេគេមិនអាចប្រកាសថាប្រទេសចិនជាគូប្រណាំងប្រជែងនឹងគេទេពេលព្រោះបើប្រកាសទៅគឺជាការឲ្យឋានៈចិនស្មើនឹងគេអញ្ចឹងនៅក្នុងឧត្តមភាពនៅក្នុងឧត្តមភាពនៃគំនិតរបស់នៃសតិរម្យរបស់អឺរ៉ុបនិងអាមេរិកគេក៏ទះដៃអបអសាទរថាគំនិតរបស់ចិនហ្នឹងណាគំនិតរបស់ចិនហ្នឹងណាណាគេក៏អបអសាទរថាជាគំនិតមួយល្អប៉ុន្តែនៅក្នុងចិត្តគេដឹងច្បាស់ណាស់វាជាការប្រណាំងប្រជែងមួយដ៏ធំហើយក៏ក្រោយមកគេក៏ណាក្រោយមកគេក៏ឲ្យវាគ្មិនល្បីល្បីនៅក្នុងពិភពលោកសរសេរកំហើញបទវិភាគចំណាប់អារម្មណ៍នានាដែលបន្តិចម្ដងបន្តិចម្ដងគេធ្វើសេចក្តីសន្និដ្ឋានថាផែនការមហាសេដ្ឋកិច្ចផ្លូវមួយកវាត់មួយរបស់ចិននឹងបរាជ័យនឹងបរាជ័យមុនបានជោគជ័យនឹងបរាជ័យអញ្ចឹងគេចាប់ផ្ដើមនិយាយច្រើនឡើងច្រើនឡើងថាផែនការនឹងវាបរាជ័យហើយផ្លូវការទូតស្ងាត់ស្ងាត់គេក៏ទៅប្រទេសមួយមួយប្រាប់ប្រទេសមួយមួយដែលចិនតែចាយចង់នឹងថាស៊ុយមីឡៃឡော့ធីង
អ្នកលើកកំហើយហូលស៊ីជាមួយអាតោហេតមិនបាំងទេអានោះវាស៊ីជើងគេដាំងមកពីសុកចិនរីលីសថាំប៉ុងនោះមនុស្សវាអត់លីអត់ទេណាអូថេខែលឺយូហើយលឺទៅតែតាមអូអញ្ចឹងលោកខាងលិចហ្នឹងគាត់ប្រាប់អញ្ចឹងប្រាប់ទៅកំហុសស៊ីមួយចិនណាចៅហេហ្នឹងនឹងវាអត់ល្អទីមួយវាកុំនីទី2វាអីអីអញ្ចឹងណាគ្រប់ការបន្ថោកបន្ទាបទៅលើចិនគ្រប់ការបន្ថោកបន្ទាបលើចិនចិនក៏វាដឹងដូច្នេះហើយចិនវាត្រូវត្រដររៀបចំអរិយាប័ត្រស៊ីវិលមួយសម្រាប់ជាទំនុកចិត្តដល់ពិភពលោកជាពិសេសប្រទេសតតិយៈលោកប្រទេសដែលយើងហៅជាភាសាអង់គ្លេសថា under ឬក៏ in the period of the development ចិនត្រូវខំប្រឹងរៀបចំអរិយាប័ត្រណារៀបចំអរិយាប័ត្រដើម្បីឲ្យប្រទេសតតិយៈលោកនឹងទុកចិត្តចិនមួយចំនួនដើម្បីចិនបង្កើតមុខរបរនឹងពីព្រោះណាពីព្រោះមុខរបរហ្នឹងវាคล้ายទៅជាផែនការប្រណាំងប្រជែងជាមួយលោកខាងលិចណាលោកអ្នកណាបាទដូច្នេះហើយណាដូច្នេះហើយដល់ពេលណាដូច្នេះហើយដល់ពេលដល់ពេលចិនចាប់ផ្ដើមធ្វើយុទ្ធនាការហ្នឹងចិនត្រូវលួងលោមផងចិនត្រូវកែអរិយាបថផងហើយចិនត្រូវលុបចោលនៅប្រវត្តិដបងដែកប្រវត្តិបនងប្រវត្តិកណ្ដាប់ដៃប្រវត្តិដាច់មេតាណាមានន័យថាចិននឹងត្រូវកែរឿងហ្នឹងពីពោះពីឆ្នាំ49មកឆ្នាំ2014ចិនមានឈ្មោះថាជាប្រទេសកុម្មុយនីសមានឈ្មោះថាជាប្រទេសដែលអត់មានធម៌មេតាលក្ខណៈបន្ទាប់មកទៀតចិនក៏មានជំងឺឈឺក្បាលរបស់ខ្លួនព្រោះប្រជាជនចិន1300លាននាក់អរិយាប័ត្រខូចពីព្រោះយើងចិនបានឆ្លងកាត់យុគសម័យបដិវត្តមហាលោកផ្លោះមហាអស្ចារ្យបដិវត្តវប្បធម៌ការកាប់សម្លាប់ការអីចឹងបំផ្លិចបំផ្លាញដូច្នេះមុនឆ្នាំ1978ប្រទេសចិនបានកែហើយបានបំផ្លាញនៅអរិយាប័ត្ររបស់ប្រទេសចិនអស់រលីងអញ្ចឹងចិនត្រូវកែច្រើនណាស់ដើម្បីមករកស៊ីណាតាំងពីជូតតុកតាំងពីរៀបហាងតាំងពីស្លៀកពាក់តាំងពីសម្ដីសម្ដៅចិននៅខ្វះខាតច្រើនប៉ុន្តែចិនវាសល់លុយច្រើនចិនវាសល់លុយច្រើនដូច្នេះចិនបានប្រើប្រាស់លុយរាប់ពាន់លាននឹងណាទៅរៀបណាទៅរៀបអ្វីអ្វីនៅក្នុងនឹងណាណាដល់ពេលចិនវាបំណិតចំណាយពេលរៀបចំអាហ្នឹងទៅសប្ដាហ៍នេះវាបានជោគជ័យជាកម្រិតណា China succeed did face to face មកកម្រិតម្ដងនៅក្នុងគោលការណ៍ដែលបង្កើតផែនការមហាសេដ្ឋកិច្ចផ្លូវមួយកវ៉ាត់មួយហ្នឹងណាបងប្អូនអាហ្នឹងអញ្ចឹងអូខេឥឡូវចប់តែប៉ុណ្្នឹងសិនណាណាចប់តែប៉ុណ្្នឹងសិនឆ្លេះអាហ្នឹងសិនចុះអាផែនការមហាសេដ្ឋកិច្ចនឹងវាល្អចំពោះប្រទេសតូចតាចនៅក្នុងតតិយភាពទេសំណួរសួរថាវាល្អទេចំពោះខ្ញុំដែលរស់នៅអាមេរិកខ្ញុំប្រាប់ណាខ្ញុំសពសកុនរស់នៅអាមេរិកខ្ញុំប្រាប់តែខ្ញុំជា pro american ខ្ញុំជាមនុស្សកាន់ជើងអាមេរិកព្រោះខ្ញុំរស់នៅអាមេរិកបន្ទាប់មកទៀតនិន្នាការនយោបាយខ្ញុំជា republican ខ្ញុំនយោបាយខ្ញុំជាសាធារណៈរដ្ឋនិយមនយោបាយខ្ញុំជាមនុស្សអត់ចូលចិត្តកុម្មុយនីសនយោបាយខ្ញុំជាមនុស្សម្នាក់ដែលកាន់ជើងអាមេរិកកាំងអញ្ចឹងចំពោះខ្ញុំគឺវាកលែកមើលភ្លាមអាផែនការមហាសេដ្ឋកិច្ចផ្លូវមួយកវ៉ាត់មួយហ្នឹងវាអត់ល្អទេមិនបានអត់ល្អពីព្រោះអ្នករៀបចំវាចិនអញ្ចឹងផែនការហ្នឹងវាអត់ល្អទេក៏ប៉ុន្តែមនុស្សខ្ញុំនេះជាមនុស្សដែលគិតរបៀបចេះបើរឿងចិននឹងអាមេរិកអានឹងខ្ញុំកាន់ជើងអាមេរិកប៉ុន្តែបើរឿងចិននឹងប្រទេសកម្ពុជាឬក៏ប្រទេសនៅអាស៊ីផ្សេងផ្សេងទៀតខ្ញុំគិតដោយឡែកខ្ញុំគិតអំពីប្រយោជន៍ប្រទេសតតិយៈលោកនឹងហើយនឹងចិនបើចិនវាឆ្លោះគ្នាជាមួយអាមេរិកអានឹងខ្ញុំកាន់ជើងអាមេរិកពីព្រោះប្រទេសខ្ញុំរស់នៅនេះជា second home របស់ខ្ញុំឯងខ្ញុំកាន់ជើងអាមេរិកខ្ញុំ pro american
ប៉ុន្តែបើខ្ញុំកលេចមើលប្រទេសតតិយលោកវិញប្រទេសនៅអាហ្វ្រិកអីនៅអាស៊ីអីហ្នឹងទាំងនៅអាមេរិកឡាទីនអីចឹងបើនិយាយពីប្រទេសនានានៅក្នុងវិញហើយនឹងខ្ញុំកលេចមើលនឹងសិក្សាអំពីផែនការមហាសេដ្ឋកិច្ចផ្លូវមួយក្បាត់មួយវិញខ្ញុំចែកដាច់ខ្ញុំត្រូវគិតថាតើអាផែនការ World Bank ផែនការ IMF ADB European Central Bank EU Euro ដុល្លារសពសារពើ OPEC អីសពសារពើតើវាឲ្យផលទៅប្រទេសតតិយលោកយ៉ាងម៉េចខ្ញុំគិតអញ្ចឹងណាខ្ញុំគិតថាបើប្រទេសកម្ពុជាត្រូវការធនដើម្បីនឹងកសាងប្រទេសខ្ញុំត្រូវការធនខ្ញុំលើកតែទូរស័ព្ទទៅធនាគារវាអប្រូវឲ្យដូចសប្ដាហ៍នេះខ្ញុំមិនចាំបាច់ទៅចៃលុយធនាគារទេខ្ញុំដឹងថាសកលានុភាពខ្ញុំអាចខ្ចីបានប្រមាណដោយតាមទូរស័ព្ទពីព្រោះនៅស្រុកអាមេរិកខ្ញុំមាន credit score របស់ខ្ញុំខ្ញុំមានrisk calculation របស់ខ្ញុំអញ្ចឹងខ្ញុំដឹងថាខ្ញុំអាចខ្ចីភ្លាមក្នុងរយៈពេល45មិនិតលើកទូរស័ព្ទទៅខ្ញុំអាចខ្ចីបានប្រមាណហើយបើខ្ចីហួសហ្នឹងខ្ញុំត្រូវធ្វើម៉េចតែអាហ្នឹងវាជាអាមេរិកអញ្ចឹងខ្ញុំប្រើពិសោធន៍របស់ខ្ញុំនៅអាមេរិកនេះទៅគិតថាបើកម្ពុជាបើអាព្រិចបើអាមេរិកឡាទីនបើប្រទេសនៅក្នុងតេហៃស្រៃឡូនៃហៅអ่ะអូខេអើមកគិនតោណៃគេថៃតោគេ NYCCAA គេមិនប៉មកកៃចុះណាដល់ពេលអញ្ចឹងខ្ញុំកលេចមើលថាតើប្រទេសនៅក្នុងតតិយៈលោកដូចប្រទេសកម្ពុជាឡាវដូចប្រទេសយើងពូមៀអីតតិតិនៅអាព្រិចនៅអីតើប្រទេសហ្នឹងក្នុងការរកស៊ីជាមួយនឹងធនាគារពិភពលោកធនាគារអភិវឌ្ឍអាស៊ីមូលនិធិរូបិយប័ណ្ណអន្តរជាតិធនាគារកណ្ដាលនៃសហភាពអឺរ៉ុបឡាក់ឡាក់តើវាមានប្រយោជន៍យ៉ាងម៉េចហើយចុះបើសិនតែវាទាល់ច្រកតើប្រទេសតូចតូចនៅក្នុងតតិយភាពហ្នឹងធ្វើយ៉ាងម៉េចខ្ញុំគិតអញ្ចឹងខ្ញុំមិនមែនយកអាគំនិតថាអូកម្ពុជាវាត្រូវដូចខ្ញុំនៅអាមេរិកខ្ញុំលើកទូរស័ព្ទទៅ45មិនិតខ្ញុំអាចខ្ចីបាន2លានអីចឹងខ្ញុំអត់គិតអញ្ចឹងទេបងប្អូនខ្ញុំបែងចែកគំនិតខ្ញុំទៅពាក់ស្បែកជើងប្រទេសកម្ពុជាខ្ញុំទៅពាក់ស្បែកជើងអឺរ៉ុបខ្ញុំទៅពាក់ស្បែកជើងអាហ្វ្រិកហើយខ្ញុំកលេចមើលតាមទស្សនវិជ្ជាផ្សេងៗគ្នានេះគឺជារបៀបដែលខ្ញុំគិតជារបៀបដែលខ្ញុំគិតណាបងប្អូនដល់ពេលអញ្ចឹងទៅពីមួយថ្ងៃទៅមួយថ្ងៃខ្ញុំមិនដែលឲ្យតម្លៃខ្ញុំមិនដែលឲ្យតម្លៃអាផែនការមហាសេដ្ឋកិច្ចនឹងទេគឺខ្ញុំបន្ថោកហើយពេលខ្ញុំអានទស្សនវដ្តី Economist ខ្ញុំអាន Asia I mean a Business Week ខ្ញុំអាន Financial Times ខ្ញុំអាន The Wall Street Journal ខ្ញុំអាន the Daily Investor Daily Business Investor Dailyខ្ញុំអានរបស់អស់ហ្នឹងខ្ញុំអាន Foreign Affairs ខ្ញុំអាន Foreign Policy ខ្ញុំអានកាសែតអស់ហ្នឹងខ្ញុំអានការវិភាគការសិក្សារបស់ the Christian Science Monitor អីខ្ញុំអានរបស់អស់ហ្នឹងគេមិនដែលឲ្យតម្លៃលើអាផែនការមហាសេដ្ឋកិច្ចរបស់ចិនហ្នឹងទេអញ្ចឹងពេលខ្ញុំអានគ្រប់អស់ហ្នឹងវាជាអតិពលមកឲ្យខ្ញុំអត់ចូលចិត្តអាហ្នឹងទេចាត់ទុកថាអាផែនការណាចាត់ទុកថាអាផែនការមហាសេដ្ឋកិច្ចក្បាត់មួយផ្លូវមួយហ្នឹងអត់ល្អប៉ុន្តែពេលខ្ញុំអានយូរទៅណាបងប្អូនខ្ញុំស្គាល់ចិត្តខ្លាំងពួកព័ត៌មានណាខ្ញុំស្គាល់កាយព័ត៌មានពិភពលោកខ្ញុំស្គាល់ថានេះអាកាសែតនេះឧទាហរណ៍ដូចជា The Wall Street Journal វាមាន2យ៉ាងមួយគេហៅថា The Asian Wall Street Journal មួយគេហៅថា A Wall Street Journal ហើយវាមាន edition វាមានការផ្សាយរបស់វាអាមួយគេហៅ US edition អាមួយទៀតគេហៅថា International edition ដល់ពេលខ្ញុំធ្លាប់អានធ្លាប់ស្គាល់ដឹងចិត្តពួកអាមេរិកអស់ហ្នឹងដឹងចិត្តអាសភៅអស់ហ្នឹងអាសភៅអស់ហ្នឹងអាទស្សនវដ្តីអស់ហ្នឹងអាធានានុប្រវត្តិអស់ហ្នឹងវាសរសេរដើម្បីនឹង influence វាសរសេរដើម្បីជះឥទ្ធិពលឲ្យប្រទេសនៅតាមភូមិភាគមួយមួយអញ្ចឹងបើខ្ញុំចាប់ The Wall Street Journal អាននៅអាមេរិកអាសេចក្តីវិភាគវាជាអតិពលមកលើខ្ញុំដោយសារខ្ញុំជា American
បើខ្ញុំអាន Foreign Affairs ខ្ញុំត្រូវអាន Edition International ខ្ញុំត្រូវអាន Edition Asia បើខ្ញុំអាន Edition America អាសំណេរនឹងវាជាអតិពលមកលើខ្ញុំស្ដាប់បានទេទៀតបានខ្ញុំព្យាយាមសិក្សាក្រៅប្រព័ន្ធគឺដើម្បីយល់ដឹងអាផែនការផ្លូវមួយក្បាត់មួយហ្នឹងយើងត្រូវអានអាអ្នកប្រឆាំងហើយនឹងអានអាអ្នកគ្រប់គ្រងមានន័យថាយើងត្រូវស្ដាប់យោបល់របស់អ្នកប្រឆាំងអាផែនការហ្នឹងអាអ្នកសំអប់ផែនការហ្នឹងអាអ្នកបថោកផែនការហ្នឹងហើយនឹងអាអ្នកលើកផែនការហ្នឹងដល់យើងអានចុះឡើងចុះឡើងខ្ញុំរកឃើញចំណុចរួមមួយអាផែនការផ្លូវមួយក្បាត់មួយនឹងវាជាការប្រណាំងប្រជែងនៅអាមេរិកមែនប៉ិនវាផ្ដល់ឱកាសឲ្យប្រទេសតតិយៈលោកណាវាផ្ដល់ឱកាសឲ្យប្រទេសតតិយៈលោកហ្នឹងដោះទាល់ខ្លួនដល់អញ្ចឹងខ្ញុំធ្វើការពិចារណាមួយជាន់ទៀតខ្ញុំថាតើចិនហ្នឹងវារោស៊ីក្នុងផែនការហ្នឹងវាសម្រាប់ជន់បង្កប់ប្រទេសតតិយៈលោកនឹងឲ្យកប់ក្នុងបំណុលឬ The question is does China have a plan to entrap small country and underdeveloped country into debt ប្រែជាភាសាខ្មែរថាតើផែនការរុស្ស៊ីរបស់ចិននឹងវាទៅជន់ដើម្បីឲ្យខ្មែរកម្ពុជាឲ្យឡាវឲ្យប្រទេសតូចៗឲ្យនៅអាហ្វ្រិកអីជាដើមនឹងនៅកញ្ញានៅអីជាដើមនឹងឲ្យធ្លាក់ខ្លួនទៅជាកូនបំណុលវាដើម្បីវាច្បាមយកដៃវាច្បាមយកសិទ្ធពិតឬមិនពិតខ្ញុំគិតអាហ្នឹងណាខ្ញុំគិតអាហ្នឹងណាដល់ពេលខ្ញុំគិតអារឿងហ្នឹងខ្ញុំរកឃើញចម្លើយមិនដូចគេឃោសនាទេគំនិតរបស់ចិនគឺចង់រកស៊ីឲ្យបានមិនមែនយកលុយទៅជះទិញដីទិញទឹកយកមកទៅទេទេទិញដីទិញទឹកយកមកវាអត់បានចំណេញភ្លាមទេដូច្នេះហើយអាកម្ចីដែលចិនវាបាច់សាចេញទៅដំបូងគឺវាដើម្បីបង្កើតនៅភូមិសាសសិនដល់វាបានភូមិសាសហើយវាត្រូវយកចំណេញតាមភូមិសាសនឹងមកវិញដល់ព្រោះគ្មានអាណាបោះលុយរហូតចាយបានទេណាអញ្ចឹងគំនិតនៃកិច្ចការរុស្ស៊ីរបស់ចិនគឺវារុស្ស៊ីដូច World Bank អញ្ចឹងដូច World Bank ដូច ADB ដូច IMF អញ្ចឹងដូច A ដូច UECB អញ្ចឹងអញ្ចឹងវាមានគំនិតអញ្ចឹងណាមានគំនិតអញ្ចឹងដល់អញ្ចឹងយើងសិក្សាអំពីរបៀបដែលវាចែកចាយណារបៀបវាចែកចាយវាចែកចាយកម្ចីវាចែកចាយជំនួយអភិវឌ្ឍហិរញ្ញវត្ថុអីអញ្ចឹងវាចែកចាយនៅក្នុងពេលនេះចិនវាកំពុងតែជះលុយដើម្បីកសាងហេដ្ឋារចនាសម្ព័ន្ធបានជាចិនវាទៅ sponsor the development of airfields airports development of seaport development of a container port development of roads railway ណាហើយដើម្បីវាបបួលប្រទេសអស់ហ្នឹងឲ្យធ្វើការកសាងហ្នឹងវាត្រូវឲ្យធិបវាត្រូវឲ្យទឹកតែណាអញ្ចឹងហើយបានជាឧទាហរណ៍ថាវាមកប្រទេសកម្ពុជាវាចង់កសាងនៅហេដ្ឋារចនាសម្ព័ន្ធ infrastructure មួយដើម្បី connect អាផែនការសេដ្ឋកិច្ចរបស់វាណាវាត្រូវការកំពង់ផែវាត្រូវការអីវាត្រូវផ្លូវដឹកជញ្ជូនមែនប៉ុន្តែវាត្រូវឲ្យរង្វាន់ប្រទេសកម្ពុជាដោយឲ្យហិរញ្ញវិទានមួយចំនួនដើម្បីធ្វើកីឡាឋានអីចឹងទៅសង់វិមានរដ្ឋអីចឹងទៅអាហ្នឹងគេហៅទឹកតែចិនវាប្រើទឹកតែនឹងដើម្បីឲ្យទៅកាន់ប្រទេសតូចតូចនឹងជួយកែលម្អជួយកសាងប្រទេសអស់នោះព្រោះប្រទេសអស់នោះអត់មានដូចថាទីហោះថាចិនវាសាងសង់វិមានសន្តិភាពឲ្យខ្មែរវាសាងសង់វិមានសន្តិភាពឲ្យខ្មែរគឺជាទឹកតែឲ្យកម្ពុជាណាកម្ពុជាមិនអាចមានកំពង់ផែទំនើបបានបើសិនជារដ្ឋអត់មានវិមានវាសាងសង់កីឡាឋានអីជាដើមដូច្នេះហើយអាទឹកតែនឹងវាមានអញ្ចឹងហើយដល់អញ្ចឹងខ្ញុំឃើញចិនអញ្ចឹងដំបូងខ្ញុំចោតចិនថាចិនវាសោកខ្ញុំចោតចិនថាយ៉ាតោហៀននេះដល់សោកគេអញ្ចឹងបន្តពេលខ្ញុំសិក្សាអំពីធនាគារពិភពលោកខ្ញុំសិក្សាអំពីធនាគារ ADB ក៏គេសោកដូចគ្នាប៉ុន្តែគេសោកនៅក្នុងរបៀបផ្សេងហើយដោយសារតែសហរដ្ឋអាមេរិកហើយនិងអឺរ៉ុបហ្នឹងវាជាពួកឈ្នះសង្គ្រាម
វាជាស្ថាបនិកនិងជាម្ចាស់របស់ World Order ប្រទេសណាតូចក៏វាលួចប្រើដំបងមានន័យថាវាទៅសោកប៉ាន់អីតែទួចមែនប៉ុន្តែបើមិនស្ដាប់វាទេវាដាក់ដំបងយើងមើលអត់ឃើញទេតោះសិក្សាមិនមើលឃើញណាប្រទេសណាឧទាហរណ៍ថាដូចថាវាទៅឲ្យកម្ចីទៅកសាងអីក្នុងលក្ខណៈការទូតសម្ដីវាល្អទាំងអស់ប៉ិនបើមិនស្ដាប់តាមវាទេវាមានណាកូនក្រក់វាមួយដើម្បីរំលំរដ្ឋាភិបាលហ្នឹងបំផ្លាញរដ្ឋាភិបាលហ្នឹងក្នុងនាមប្រជាធិបតេយ្យនិងសិទ្ធិមនុស្សវាមានដំបងរបស់វាវាមានខ្សែតៃរបស់វាដូចគ្នាដល់អញ្ចឹងខ្ញុំក៏លេខទៅមើលអាប្លង់ចិនវិញប្លង់ចិនសងាយប្លង់លួងលោមវាកំពុងតែតាក់មួយដូច្នេះចិនដល់កំពុងតាក់មួយអញ្ចឹងចិនវាអត់ប្រើធោះក្តៅទេណាចិនវាប្រើនៅមធ្យោបាយមួយហៅថា Picky Bank Policy ថែមលុយមិនចូលចិត្តថែមលុយមិនចូលចិត្តថែមលុយ Spoil the government in order to give out the loan in order to have cooperation អានឹងបើសិនជាសាមីប្រទេសអានឹងបើសិនជាសាមីប្រទេសស្ដាប់ឲ្យបានណាសាមីប្រទេសយើងឆ្លាតចំណេញវិញពោះចិនវានៅចិត្តល្អពីព្រោះវាចង់តាក់ម៉ួយស្ដាប់បានទេណាណាវាចង់ចិត្តវាចិត្តល្អព្រោះវាចង់តាក់ម៉ួយមនុស្សយើងកាលណាគេចង់លក់តំណែងគេគេត្រូវលក់ថោគេត្រូវថែម free gift គេត្រូវថែមលោងចិត្តសោកថ្ងៃចិនកំពុងរស់ស៊ីអាហ្នឹងនៅពេលដែលលោកខាងលិចវាឈានទៅដល់ចំណុចវាថាអាណាក៏ពឹងអញដែរអញជាម្ចាស់ពិភពលោកពពតាំងពី45មកអញអ្នកទូតទាំងពិភពលោកអញ្ចឹងមាត់វាល្អប៉ុន្តែបើសិនវាមិនពេញចិត្តទេវាផ្ដួលរដ្ឋាភិបាលចោលលោកអ្នកមានដឹងទេលោកខាងលិចហើយនឹងអឺរ៉ុបផ្ដួលរដ្ឋាភិបាលច្រើនណាស់ណាប៉ុន្តែដោយសារយើងតែសារមនុស្សដូចខ្ញុំឯងស្រឡាញ់សេរីភាពហើយឃើញការអភិវឌ្ឍនៃលោកខាងលិចនេះប្រកបទៅដោយសិទ្ធិសេរីភាពយើងក៏រំលងអាហ្នឹងរំលងអាហ្នឹងឧទាហរណ៍ដូចជាអាមេរិកាំងរំលំរដ្ឋាភិបាលនៅប៉ាណាម៉ាខ្ញុំឃើញថាអាមេរិកត្រូវប៉ិនបើសិនជាសិក្សាស៊ីជម្រៅអាមេរិកាំងវាយគេទេដាក់ឲ្យបានទេពីព្រោះបើសិនណាជានិយាយថាអាណូរ៉េហ្គានវាខុសណាហើយចុះប្រទេសនៅអារ៉ាប់ដែលជាសម្ព័ន្ធមិត្តរបស់អាមេរិកខុសកកោកមិនក៏មិនផ្ដួលគេទៅវាមិនក៏ទៅផ្ដួលអាណូរ៉េហ្គាទូចមួយហ្នឹងពីព្រោះវារឿងផ្សេងទៅទៀតអាហ្នឹងមួយណាអាហ្នឹងអញ្ចឹងយល់ទេបងប្អូនប៉ុន្តែខ្ញុំនិយាយយប់នេះនិយាយនៅក្នុងភាគនេះវាអត់អាចឲ្យបងប្អូនហ្នឹងយល់ទាំងអស់ទេគ្រាន់តែជាជំនឿគ្រាន់តែជាសើស្បែកដែលយល់ណាអញ្ចឹងអាស្អីដែលចិនវាកំពុងតែផ្សព្វផ្សាយចេញមកបើសាមីប្រទេសឆ្លាតចំណេញអញ្ចឹងចំណុចសំខាន់នេះសាមីប្រទេសនេះតាមពិតចិនវារៀបចំសាយភាយនៅហិរញ្ញប្រទេសណាចំណេញប្រទេសតតយៈលោកទេតែប្រទេសតតយៈលោកត្រូវតែចេះប្រើប្រាស់កម្ចីចិនអញ្ចឹងហើយបានខ្ញុំសរសេរឲ្យដឹងថាអាកម្ចីវាអត់មានកម្ចីល្អកម្ចីអាក្រក់ទេប៉ុន្តែយើងអ្នកទៅខ្ចីហ្នឹងយើងអ្នកទៅខ្ចីហ្នឹងខ្ចីវាមកប្រើល្អវាល្អខ្ចីវាមកអាក្រក់វាអាក្រក់យល់ទេបងប្អូនអញ្ចឹងអាការឃោសនាប្រឆាំងកម្ចីចិនមិនពិតទេខុសទេកម្ចីគឺជាកម្ចីតែអាអ្នកយកកម្ចីមកហ្នឹងណាអាអ្នកយកកម្ចីមកប្រើឲ្យវាលាយខ្លួនណាអានោះមិនមែនមកពីអាកម្ចីហ្នឹងវាមករំលាយទេណាស្ដាប់ឲ្យបានកម្ចីវាជារញ្ញប្រទានវាមិនបានបំផ្លាញយើងកម្ចីគឺជាកម្ចី